ណាណាកូរ៉ូប៊ីយ៉ោគីដួល7ដងក្រោកឡើង8ដងគឺជាសុភាសិតដ៏ល្បីមួយរបស់ជនជាតិជប៉ុនដែលបង្រៀនអំពីការអត់ធ្មត់ការតស៊ូនិងការមិនបោះបង់អ្នកអាចជួបការបដិសេធការខកចិត្តការបរាជ័យឬឧបសគ្គជាច្រើនដងប៉ុន្តែអ្វីដែលកំណត់ថាអ្នកជោគជ័យឬអត់មិនមែនចំនួនដងដែលអ្នកដួលនោះទេអ្វីៗដែលសំខាន់គឺសមត្ថភាពក្នុងការក្រោកឡើងវិញរៀនពីកំហុសនិងបន្តដំណើរទៅមុខលោកសូជីរ៉ូហុងដាជាស្ថាបនិកឡានម៉ាក Honda ដ៏ល្បីធ្លាប់ត្រូវបានក្រុមហ៊ុនជាច្រើនបដិសេធការងារក្រោយមករោងចក្ររបស់លោកក៏ត្រូវបានបំផ្លាញដោយសង្គ្រាមនិងគ្រោះរំជួយដីមនុស្សជាច្រើនប្រហែលជាបោះបង់នៅចំណុចនេះប៉ុន្តែគាត់បានចាប់ផ្ដើមសារជាថ្មីម្ដងហើយម្ដងទៀតរហូតក្លាយជាម្ចាស់ក្រុមហ៊ុនរថយន្តដ៏ធំល្បីមួយរបស់ពិភពលោកនេះគឺជាដួល7ដងក្រោកឡើង8ដងក្នុងជីវិតពិត សោហើយណាច្បាក់ចង់កប៉ាល់ដែរហៀច្បាក់ដល់ខ្ញុំមកដល់ស្ពានហើយ។